មុននឹងនៃការគូសូគោរពបុគ្គលទទួលបានគុមារទីគោរពនៅអំឡុងខែនេះខ្ញុំបាទគឺសម្អាតបន្ទប់ទឹកនិងបង្គន់អនាម័យចូលរួមបោសសម្អាតទីធ្លាសាលារៀនតាមក្រុមរៀបប្រចាំចុះពិនិត្យកន្លែងលក់ចំណីអាហារឲ្យមានអនាម័យនៅសកម្មភាពខែក្រោយខ្ញុំនឹងជួយ